ប្រកាសស្វែងរកអ្នកត្រូវរង្វាន់ឡានថ្មីបងប្អូនជួយសៀផង Boostrong Power Plus Power to Win ក្រុមហ៊ុន Boostrong បានប្រកាសស្វែងរកបងស្រីដែលបានត្រូវរង្វាន់ឡានស្ពอร์ខ្លាញ់គោ2ក្រវល់កំប៉ុង Boostrong កាលពីថ្ងៃទី9ខែមេសាថ្មីៗនេះដើម្បីអាចបើករង្វាន់ឡានបានឆាប់ៗជិះថ្ងៃចូលឆ្នាំខ្មែរតែម្ដងពេលថ្មីៗមានការភ្ញាក់ផ្អើលមួយក្នុងបណ្ដាញសង្គមដោយមានអ្នកផុសអបអររូបបងស្រីម្នាក់បានត្រូវរង្វាន់ឡានស្ពอร์ថ្មីខ្លាញ់គោ2ក្រវល់កំប៉ុង Boostrong បន្ទាប់ពីខាងក្រុមហ៊ុន Boostrong បានឃើញការផុសនោះហើយខាងក្រុមហ៊ុនបានដុតដៃដុតជើងដើម្បីស្វែងរកការទំនាក់ទំនងតាក់ទងទៅប្អូនស្រីក្នុងគោលបំណងពិនិត្យក្រវិលរង្វាន់ឡាននោះនិងដើម្បីធ្វើការរៀបចំបើករង្វាន់ឲ្យប្អូនស្រីឲ្យទទួលបានឡានថ្មីយកទៅជិះក្នុងថ្ងៃចូលឆ្នាំថ្មីតែម្ដងតែក្រោយពេលទទួលបានលេខតាក់ទងបានបន្តិចក៏មិនអាចតាក់ទងបន្តទៀតបានរហូតមកដល់ពេលនេះដូចនេះមានតែពឹងមកបងប្អូនជួយសៀបន្ថែមដើម្បីឲ្យលឺដល់ប្អូនស្រីផងហើយសូមតាក់ទងមកក្រុមហ៊ុន Boostrong ដើម្បីបើករង្វាន់ឡានស្ពอร์ថ្មីខ្លាញ់គូនេះឆាប់ឆាប់ថ្មីថ្មីនេះគេឃើញមានអ្នកត្រូវរង្វាន់ឡានស្ពอร์ថ្មីខ្លាញ់គូនិងម៉ូតូច្រើនគ្រឿងណាស់ពីភេទជ្ជៈបើកម្លាំង Boostrong ហើយល្បីថា Boostrong កំពុងថ្មីរសជាតិឆ្ងាញ់ហើយរង្វាន់ច្រើនទៀតStrong Power Plus. Power to win.